បានសួស្តីអ្នកទាំងអស់គ្នាត្រឡប់មកជួបខ្ញុំម្ដងទៀតហើយសូកែមលីហើយថ្ងៃនេះខ្ញុំមកលេង server ទៅហើយនឹងវា Skyver ទៀតហើយហើយនៅលេងយកឈ្នះហើយសូមទោសអ្នកទាំងអស់គ្នាញាក់បានធ្វើវីដេអូ2ថ្ងៃខ្ញុំរវល់អត់មានពេលយ៉ាងហើយអើយខ្ញុំស្រេចចិត្តនៅធ្វើមួយថ្ងៃខានមួយថ្ងៃវានេះអូខេឥឡូវយើងចូលលេងអស់គ្នាមុនចូលលេងអ្នកនាំមកក្រោយចុច Subscribe អ្នកមួយបើកសញ្ញារូបដឹងអ្នកនាំមើលអើយ Like អ្នកមួយឲ្យ Comment មកខ្ញុំដាក់ Sort ឲ្យអូខេចាស់ទៅលេងអ្នកអស់គ្នាហើយថ្ងៃនេះដល់លេងក្នុងអត់ទេអ្នកអស់គ្នាអើយខ្ញុំដកអាសញ្ញាបោកចេញណាសញ្ញាវងមួយវងមួយចេះអូខេចូលលេងយ៉ាអូសក់ណៃមិនកុំអើណែទៅយោមកនេះបានខៅមួយហូតអូដាច់ឆេះកាត់អានេះអានេះក៏មានប្រយោជន៍នេះវាជំនួយអើយវាបូអាឈាមលឿងឲ្យយើងណានេះណារត់ទៀតទៅមើលដកសញ្ញាចេញលេងឈ្នះអត់មើលសង្ឃឹមថាអ្នកទាំងគ្នានឹងធ្វើវីដេអូខ្ញុំដល់ចប់អូខេខ្ញុំមិនសូវស្រួលខ្លួនទេហើយខ្ញុំតាមធ្វើវីដេអូចាទៅមកអីចំតើតាអ្នកទាំងគ្នាលីឡងដែលទេខេតើអត់មានទៀនមានធ្នូវងកកកកអូខេចូលចំអូនោះមកដែរអូខេជីកឯងមានអូកត់ដែរម៉ៃណោអូអូមកណែអាននោះទាំងសាំងស្ពីនយ៉ាចេះនេះពងរោធ្នូវងបានធ្នូឆាប់មកណែឡើងមកងាប់មកអីបានធ្នូទៅតាម៉ៃម៉ៃអើយមកតានៅថាំមើលអាយ៉ាបានធានធីហើយយកក្រាប់ធ្នូចា
TNT គប់ទៅនៅកាណាណាតែឲ្យគប់ហ្នឹងអូខេជីតតទៀតឡាមអីសរៃមកអើយមកអើយចាំវាយវាយអត់ដកអូ my god វាយអត់ដកដៃចឹងមានគេមនេះមានវាយអត់ដកដៃវាយអត់ត្រូវវាយអត់ដកចេះលេងក្នុងserver អីគេគេ ban ហ្មងវាយអត់ឲ្យគេវាយអូខេដកសញ្ញាបូកចេញហើយរៀងលេងម្បាក់តាលេងមិននេះអូខេអូបានស្បែកជើងនេះតាโอเคโอเคไปยะมานี่ยอมเติมมูลนะไปเจิงเดี๋ยวทําวิกรายเจ้โอเคโอเคเป็นทรวนอันยะมันอายโอเคฉลองตายอันนะยะมันมีนากาบจังในมันมันอันนี้นะคะกรมยังกรมปึกเขียวยะไลมันเดนโอ my god ยะมันอายข้าวมื้อติดมาชดหมองโอเคตะเตะนักเกมมันพักพักนี่เยอะเจอแม่ทีนที่นั่งกดตรัสเตยเนี่ยนี่มือเตียนเออเดี๋ยวปุ๊บปุ๊บปุ๊บอาจจะเสียโบเวียมบ้าแม่จมมามาหน่อยมาอะไรมาท่ามาท่าอ
ំលោកមួយទៀតស្ដាប់មែនទេណាលោកកំងាប់អូម៉ាយកាត់មកគ្នាយើងឈ្នះអត់ចាញ់ចាញ់មែនណាគ្នាយើងមិនចាញ់ពេញចិត្តមែនអូលេងមកហ្គេមទៀតណាណាលោតលើនេះមួយអូខេណាស់ណាស់នេះយ៉ាអូយ៉ាលោតដល់អូខេលោតដល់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 អូអត់តែហាអូខេយ៉ាអូសអេមរ៉ាល់យ៉ាតាមគ្នាយូគេយកមកចាប់ដែរណាអស់គ្នាបញ្ហានេះមិនបាច់ជើងទឹកណាបាច់ជើងទឹកបាច់ជើងទឹកកុំភ្លេចអូខេក្រុមពេលក្រហមមកជួយណាចេះទៅធ្នូយោមកធ្នូមកធ្នូទៅមកលេងម្នាក់ឯងវានេះស្មាប់ទូចអូអូយកក្របធ្នូយកក្របធ្នូសិនមើលនេះចង់ឲ្យខ្ញុំលេងអី comment មកខ្ញុំរឿងថ្ងៃដឹងលេងអីទេយកខ្ញុំ comment ពុចក្ដុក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 យើមកមកខេអូខេអត់នឹងវាសើបាញ់មាត់ធ្នូបកាច់ប្រកិនដុកបនខែអូខេអូខេយ៉ាគឺក្បាយគ្នាយើងវ៉ាត់ណៅណៅអូម៉ាយក៏ដអដកសញ្ញានឹងហើយណាតិចមែនអូមៃកតលេខ2រ៉ាតាលេខ2ទៀតហើយអូយអូយតែយើងទៅនេះវិញ
តាំងទេអូខេណាហើយអូយងតែប៉ុណ្្នឹងឯងអូខេថតយូរទេអូខេណាហើយវីដេអូយងតែប៉ុណ្្នឹងឯងខ្ញុំដល់អ្នកអស់គ្នាចូលចិត្តគេ subscribe ខ្ញុំអ្នកមួយណាខ្ញុំអ្នកមួយណាហើយ comment មកដាក់ short out ឲ្យអូខេ bye bye អ្នកអស់គ្នា